កុំចាំតែត្រូវមានផែនការជំហានទី1កំណត់គោលដៅ1ឆ្នាំ3ឆ្នាំឬ5ឆ្នាំសួរខ្លួនឯងខ្ញុំចង់ក្លាយជាមនុស្សប្រភេទណាស្វាគមន៍មកកាន់ Damas ថ្ងៃនេះខ្ញុំនឹងលើកឡើងក្រមប្រធានបទធំមួយគឺតើយុវជនគួរជ្រើសរើសភាពសុវត្ថិភាពឬជ្រើសឱកាសអត្ថបទនេះខ្លីតែមានន័យអប់រំសម្រាប់យុវជនសម័យថ្មីហើយខ្ញុំនៅលម្អិតនៅក្នុងវីដេអូនេះយុវជនគឺជាកម្លាំងស្នូលនៃសង្គមនិងជាអ្នកកាន់កាប់អនាគតប្រទេសប៉ុន្តែអនាគតមិនស្ថិតនៅដោយសំណាងទេវាមកដោយការសម្រេចចិត្តមួយក្នុងចំណោមការសម្រេចចិត្តធំបំផុតនៅវ័យយុវជនគឺការជ្រើសរើសរវាងភាពសុវត្ថិភាពនិងឱកាសសំណួរនេះមិនមែនសួរថាតើគួរជ្រើសរើសអ្វីល្អនោះទេប៉ុន្តែគួរសួរថាតើអ្នកជ្រើសរើសអ្វីដែលសមស្របនឹងគោលដៅនិងស្ថានភាពរបស់អ្នកដែរឬទេ1ភាពសុវត្ថិភាពការរស់នៅដែលមានការធានាមានភាពសុវត្ថិភាពមានន័យថាជាជំរើសដែលផ្ដល់នូវស្ថិរភាពការងារទេប្រាក់ចំណូលច្បាស់លាស់ផ្លូវជីវិតដែលមានហានិភ័យទាបអត្ថប្រយោជន៍មានដូចជាបន្ថយសម្ពាធផ្លូវចិត្តនិងហិរញ្ញវត្ថុអាចគ្រប់គ្រងក្រុមគ្រួសារជួយបង្កើតមូលដ្ឋានសម្រាប់អនាគតហានិភ័យលាក់ខ្លួនដែលយុវជនជាច្រើនមើលរំលងមានដូចជាភាពស្ងប់ស្ងាត់អាចក្លាយជា comfort zone ការរស់នៅដោយសុវត្ថិភាពពេកអាចធ្វើឲ្យសក្តានុពលមិនត្រូវបានប្រើហើយការរីកចម្រើនអាចយឺតប្រសិនបើគ្មានការប្រឈមនិងគ្មានការសាកល្បងសុវត្ថិភាពល្អប៉ុន្តែបើសុវត្ថិភាពធ្វើឲ្យអ្នកឈប់ធ្វើអ្វីថ្មីវាអាចក្លាយជាហានិភ័យធំជាងការសាកល្បងផងដែរ2ឱកាសការរស់នៅដោយមានការសាកល្បងនិងការលូតលាស់ឱកាសមានន័យថាការជ្រើសរើសផ្លូវដែលមានការប្រឈមការចាប់ផ្ដើមអាជីវកម្មការបដូរការងារទៅកន្លែងថ្មីការចូលរួមគម្រោងធំៗការសិក្សាបន្ថែមឬធ្វើអ្វីដែលអ្នកចូលចិត្តអត្ថប្រយោជន៍មានដូចជាបង្កើនបទពិសោធន៍និងជំនាញលឿនបង្កើនបណ្ដាញ network ធ្វើឲ្យអ្នកឃើញពីសក្តានុពលខ្លួនឯងបើជោគជ័យអាចបំលែងជីវិតបានរហ័សហានិភ័យពិតប្រាកដមានអាចបរាជ័យអាចបាត់បង់ប្រាក់ពេលវេលាអាចជួបការរិះគន់ឬសម្ពាធសង្គមនិងគ្រួសារប៉ុន្តែបើអ្នកមិនហ៊ានសាកល្បងអ្នកនឹងមិនដឹងថាអ្នកអាចធ្វើបានប៉ុណ្ណានោះទេ3ចំណុចសំខាន់នេះមិនមែនជាជំរើសមួយឬមួយទេការសម្រេចចិត្តឆ្លាតវៃគឺជាការស្វែងរកតុល្យភាពយុវជនជាច្រើនធ្លាក់ក្នុងចំណោមចំណុចខុសគ្នាពីរគឺខ្លាចហានិភ័យពេកស្មើនឹងសុវត្ថិភាពខ្លាចជាការចាក់សោហ៊ានគ្មានគម្រោងស្មើនឹងឱកាសខ្លាចជាការភ្នាល់ដោយអារម្មណ៍ចម្លើយឆ្លាតវៃគឺសុវត្ថិភាពជាមូលដ្ឋានឱកាសជាការលូតលាស់ទី4គន្លឹះអនុវត្តកុំចាំតែត្រូវមានផែនការជំហានទី1កំណត់គោលដៅ1ឆ្នាំ3ឆ្នាំឬ5ឆ្នាំសួរខ្លួនឯងខ្ញុំចង់ក្លាយជាមនុស្សប្រភេទណាជំហានទី2វាស់ហានិភ័យតើបរាជ័យប៉ះពាល់គ្រួសារទេតើខ្ញុំមានសន្សំ emergency fund ដែរទេជំហានទី3បង្កើតការកំណត់សុវត្ថិភាពប្រាក់សន្សំត្រូវមាន3ខែទៅ6ខែជំនាញដែលអាចរកចំណូលបានមិត្តភ័ក្តិឬអ្នកដែលអាចណែនាំបានជំហានទី4សាកល្បងតូចៗកុំចាក់ចេញពីការងារភ្លាមសាកល្បង project តូចក្រៅម៉ោងរៀនជំនាញថ្មីចន្លោះពី60ថ្ងៃទៅ90ថ្ងៃជំហានទី5សម្រេចចិត្តដោយទិន្នន័យតាមលទ្ធផលបើល្អអាចពង្រីកបើមិនល្អអាចកែប្រែទិសឬបដូរយុទ្ធសាស្ត្រទី5សារៈសំខាន់សម្រាប់យុវជនសុវត្ថិភាពខ្ពស់បំផុតគឺជាជំនាញចុងក្រោយសុវត្ថិភាពមិនមែនគ្រាន់តែជាការងារទេសុវត្ថិភាពពិតប្រាកដគឺជំនាញព្រោះជំនាញទៅជាមួយយើងគ្រប់ទីកន្លែងបើអ្នកមានជំនាញអ្នកអាចបង្កើតឱកាសហើយអ្នកក៏អាចបង្កើតសុវត្ថិភាពបានផងដែរសេចក្តីសន្និដ្ឋានយុវជនមិនគួរជ្រើសរើសសុវត្ថិភាពដោយបោះបង់សុបិនក៏មិនគួរជ្រើសរើសឱកាសដោយបោះបង់ការគិតចម្លើយល្អបំផុតគឺសាងសង់មូលដ្ឋានសុវត្ថិភាពហើយបង្កើតឱកាសដោយយុទ្ធសាស្ត្រព្រោះអនាគតមិនមកការរងចាំវាមកពីការរៀបចំនិងការសម្រេចចិត្តតើអ្នកគិតថាយុវជនគួរជ្រើសរើសសុវត្ថិភាពឬឱកាសសរសេរមតិនៅខាងក្រោមពីខ្ញុំ Damas ជួបគ្នានៅវីដេអូក្រោយ